ថ្ងៃនេះសូមធ្វើការ promote ទៅលើឈុតសាឡុងបាទដែលយើងបានធ្វើជូនអតិថិជនបាទដែលមានការពេញចិត្តមែនទែនពីអតិថិជនតែថ្ងៃនេះសូមមក review អំពីទីតាំងថ្មីរបស់សាឡុងភ្នំពេញលងមេងហេងតាំងយើងគឺនៅទល់មុខនឹងពលានយន្តហោះពោធិ៍ចិនតុងបាទចូលតាមមុខនឹងមកយើងមកដល់ផ្សារទំនើបជីបម៉ុងបាទបាទគេហៅថាព្រៃទាបាទនៅម្ដុំព្រៃទាបាទអញ្ចឹងយើងជិះមករហូតមកយើងនឹងមកដល់អញ្ចឹងផ្លូវនេះគឺងាយស្រួលមែនទែនបាទគឺគេហៅថាតំបន់សេដ្ឋកិច្ចមួយដែរគឺតំបន់ហៅព្រៃទាបាទអញ្ចឹងបងប្អូនមើលតាមនេះមកយើងធ្វើដំណើរនេះយើងមកដល់នេះគឺនេះគឺជាទីតាំងថ្មីរបស់សាឡុងភ្នំពេញលងមេងហេងរបស់យើងដែលយើងកំពុងតែបើកដំណើរការនៅពេលបច្ចុប្បន្ននេះផងដែរគឺយើងបដូរពីទីតាំងផ្លូវ271មកមកទីតាំងថ្មីនៅហៅម្ដុំព្រែកទាបាទសាឡុងលងមេហេងក៏មានការទទួលធ្វើជួសជុលនិងធ្វើថ្មីនិងធ្វើតាមតម្រូវការរបស់អតិថិជនផងដែរអញ្ចឹងប្រភេទសាច់កណាត់គឺទន់មែនតើបងប្អូនគឺយើងមានប្រភេទសាច់កណាត់ជាច្រើនដែលអាចជ្រើសរើសតាមតម្រូវការទៅតាមជីវកម្មរបស់លោកអ្នកមិនថាឈុតខារ៉ាអូខេឈុតសម្រាប់ពោជនីយដ្ឋាននិងឈុតទទួលភ្ញៀវនៅក្នុងផ្ទះទេបាទអញ្ចឹងយើងធ្វើឡើងដោយស្នាដៃរបស់កូនខ្មែរយើងពិតពិតតែម្ដងបាទគឺនេះគឺជាសកម្មភាពដែល admin ចុះមកថតផ្ទាល់អំពីសិប្បកម្មក្នុងការកែច្នៃក្នុងការជួសជុលនិងដំឡើងថ្មីជូនអតិថិជនថាក្រែមិនថាកៅអីសាឡុងបាទយើងអាចធ្វើជូនអតិថិជនបានទាំងអស់បាទនេះគឺពួកគាត់មានការកាត់ពុំកាត់អីល្អមែនតែនហើយមានការជួសជុលជូនសម្រាប់សាឡុងចាស់ចាស់យើងជួសជុលធ្វើឲ្យថ្មីដូចដើមវិញបាទហើយសម្រាប់អីប៉ុងអីអីវិញគឺថ្មីស្អាតទន់ល្មើយបាទមែនតែនក្នុងការយើងយកទៅប្រើប្រាស់គឺមានគុណភាពល្អមែនតែនអញ្ចឹងកុំភ្លេចបងប្អូនដែលមានតម្រូវការជាមួយនឹងសាឡុងភ្នំពេញលងមេងហេងបាទ។